ខ្ញុំគិតថាពីអ្នកឯងមកទីនេះវិញខ្ញុំគិតថាពីអ្នកម៉ែកូនមិញហើយអាម៉ាតែមិនអីទេអាម៉ាទៅសម្រាប់ចោះទុកឲ្យពួកខ្ញុំចោះចោះស្អីល្បីណាជិះម៉ាប់ជើងខ្វែងដាក់ទៅបាប់គេអខាងយក
អូយបងមានណាយាយខ្ញុំមកសួរសងអីហ្នឹងហើយបងឯងដឹងមកពីណាណាគេណែនិយាយទៅបងចង់ដឹងដ ாய் នេះបានតែផ្ទះមាត់តាមែនតាខូចមាត់មកបងកុំសឹកសម្ដីគេចាក់ដុកទៅមើលអូនមកអូយហើយទាញខ្ញុំមកធ្វើអីនាំអង្គុយលេងហ្នឹងណាអេដកដៃចេញខ្ញុំកាន់សិលដាច់សិលខ្ញុំអស់ហើយអូយក្រពិននឹងសោះខ្លាចនេះសិលដែរធ្នមហ៎ធ្វើត្បិតខ្ញុំសង្ហាមែនតែមិនប្រកបថាខ្ញុំព្រាននារីណាឥឡូវខ្ញុំទៅវិញណាអេធ្វើកុំទៅមើលដឹងអីគេស្រឡាញ់យើងណាអេវាមិនដាណាជួបគ្នាភ្លាមស្រឡាញ់គ្នាភ្លាមទេចិត្តងៀមឡេះប៉ាហូខ្ញុំស្មោះផងអត់យកចេញអេចាំត្រូវហួសអេយើងតាមទៀតមកចាំអូចាំបាច់ចាំជើងឲ្យអេឲ្យច្បាច់អីហ្នឹងច្បាច់គេស្នោខ្លួនហ្នឹងអីហើយញឹមមិនកើតអីហូយមុខនេះបើមិនទឹកនោះផ្អែមក៏លឺឈឹមអីបើមិនអីទេខ្ញុំនេះស្រួលណាស់មិនបាច់លាក់បាំងខ្ញុំទេអត់ទេញឹមមានប្រពន្ធហើយនេះប្រពន្ធមានទៅគាត់ទៅធ្វើសៃហ្នឹងចេះតងអីអត់ទេតាប្រពន្ធឃើញដឹងតែអាយ៉ះក្បាលហើយទៅហើយអីទៅណាមានប្រពន្ធណាយើងចូលចិត្តតាមទៀតអូយមិនដែរជុំតែផ្ទះទៅលោកអើយមនុស្សអីក៏ហិចម៉ងម៉ងយើងឈ្មោះអីគេខ្ញុំឈ្មោះហូហូហៅសុងអូយព្រោះម៉ាចោះយើងវិញហ៎ខ្ញុំឈ្មោះអាតបចៅកងម៉ាប់តកោចោអូចោតបអុយព្រោះអឺអីព្រោះម៉ាអូយកុំស្រីលឺពេកតាខ្ញុំលឺលើហើយតាខ្ញុំមិនអោយញ៉ែប្រុសណាឥឡូវប្រុសញ៉ែវិញទៅអូយដឹងស្អីហេអូយមើលឡើងញ៉ោហើយយើងកូនណាគេអាម៉ាឈ្មោះអីអាកងឈ្មោះអីអូភ្លេចថាយើងកូនកាត់ខ្មែរសុទ្ធអាមួយនេះមិនកាត់ចិនហើយតែយើងនៅណាវិញគេសុំលេខទូរស័ព្ទមួយបានអត់អេវិជ័យមកពីណាអាណាព្រានវាមានដងមងចៅអញវើហើយអេមិនគិតទៅសោចឹងគិតទៅសោចឹងអញអេបើអញនិយាយមួយខ្ញុំទេខ្ញុំទៅវិញណាខ្ញុំខ្លាចតែគេមើលមកថាខ្ញុំឈួតអើយអូយបាច់ណាចំចៅស្រីវាទៅណាហ្នឹងទុកអាម៉ាចូលវិញចំដូចធំក្លិនជប់កសែងក្បាលទឹកសម័យមើលបបាមដុំឆ្ងាញ់មិនទេតែជ្រុកនេះដូចអត់ដោះថ្មិញកតោជ្រុកចឹងមែនណាអេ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 អើយជ្រុកប៉ាជេប៉ាជេល្មិចយើងនេះគឺជាអាម៉ាមួយតប់អើយបើសម័យថាដេកនៅលើកតេបានក៏ស៊ីមចោតអីលោកអើយជ្រុកនេះដូចឆ្អេះអើយឯងនេះយើងប៉ុណ្ណេះហើយគិតតែយើងឲ្យអាយរួចខ្លួនណាយើងនឹងតាមរករឿងអើយឯងទៅមកពីណាអីមើលវាសួរតែពីណានឹងអស់ទៅដូចគ្នាដែរអើហើយចាំឡើងម្នាក់នឹងត្រាប់ដែរអញតបបីវិជើងទៅបាត់ហើយតាមញើញញ៉ាញ់រហូតប៉ាអើហើយចុំម្នាក់អស់ហើយនឹងបាត់តាណាដែរចុះអូអញមិនប្រើអំពើសាបដូចឯងទេអញបចោហ្មងអញចូលចិត្តតែអាណាមកតាមញ៉ៃញ៉ៃញ៉ៃអីនឹងអូឆ្នាស់ហ្នឹងអឺមកទីណាយណាគេជ្រូកប៉ាចេរតោនិយាយនឹងឆ្នាស់ណាអេមិញនៅខាងនោះសោះភ្លឹបមកខាងនេះលឿនម្លេះពូជ្រូកខ្មៅយីនិយាយម្ដងទៀតអាណាពូជ្រូកអាឡបោយោមើមុខឡងកឹងសាក់ឡងត្រឹងអើយមកជ្រូកមកជ្រូកមិនសប្បាយចិត្តសោះពេលដែលបានជួបមុខម្នាក់ហ្នឹងហើយគិតថាយើងសប្បាយចិត្តនឹងជួបឯងហ៎ធ្វើអ្វីក៏ដោយឲ្យគិតជាមនុស្សផងកុំហួសហេតុពេកស្រស់គ្នាណាណោអូខេអូយតែឆ្លោះខ្ញុំមិនសុំចាញ់ទេតែរឿងខ្លាំងមាត់នេះគឺសុំចាញ់អូតូវាស្អីស្អីអូយណៃយកប្រាប់អញហើយរឿងអីក៏យកមិនដែរចាញ់ដែរសុំតែឆ្លោះក៏យកមិនចាញ់យកប្រាប់ហើយមើលយកដាក់មកក្បាច់នេះឯងនឹងចាញ់ព្រៀតអូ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 យចាក់លងខួរហេតុអ្វីក៏ស្អុយម្ល៉េះ
បានយើងចោះចាញ់អញក៏បានបានហើយអាកងទាំង2សម្រាប់ឈោះគ្នា15នាទីសិនមកញ៉ាំហតដកលាក់គីឬជិះហើកម្រិត3អានេះវិញកាន់តែពិសេសប្លែកជាមួយហតដកលាក់គីរសជាតិហើកម្រិត3និងការផ្សំរូបមន្តថ្មីដែលមានលេខបន្ថែមសាច់ជ្រូកច្រាំធ្វើឲ្យសាច់ហតដកមានសភាពទន់និងឆ្ងាញ់មិនរឹងដូចហតដកធម្មតារឹតតែអស់ចាំងទៀតនោះក្នុងមួយកញ្ចប់មានបន្ថែមហតដកមួយដើមរសជាតិស្រាលប្រម៉ូសិននេះមានរហូតអស់ពីស្តុកប្រញាប់ឡើងហតដកលាក់គីរសជាតិហើកម្រិត3ឆ្ងាញ់ឆ្ងាញ់ឆ្ងាញ់ឲ្យអួយហ្មងណាយាយល្បីថាឯងនេះមកភូមិនោះកាំងជាកែត្រូវហ៎ត្រូវហើយចាំមើលមើលយកមកដល់ទីនេះហើយតើហេតុកាំងទៅទេតើឯងចង់ធ្វើស្អីយើងបានហ៎គឺយើងប្រពន្ធមេខុំហ៎ប្រពន្ធមេខុំពីកាមកយើងមិនដឹងចឹងហ៎ឯងល្ងងណាស់ឯងតាក់តោប្តីយើងក៏យើងដឹងដែរឥឡូវនេះឯងខ្លាំងទៅទេច្បាស់អ្នកទាំងពីរឆាប់ឈ្លោះគ្នាទៅខ្ញុំគិតថាអ្នកទាំងពីរឈ្លោះគ្នាក៏មិនបានដែរឥឡូវចេះអ្នកទាំងពីរយកគ្នាត្មងទៅអេ